មានករណីឃាតកម្មដ៏សាហាវមួយទៀតហើយជាប់នឹងរបងវត្តស្ទឹងមានជ័យផ្ទាល់តែម្ដងដោយយុវជនម្នាក់ត្រូវបានឃាតករមួយក្រុមបានធ្វើការចាក់ស្លាប់បណ្ដាលឲ្យដេកស្លាប់នៅក្បែរថ្លុកឈាមជនដៃដល់ដែលជាឃាតករដែលបានចាក់ស្លាប់កូនអ្នកមីងនឹងមានគ្នាប្រមាណនេះណាដែលអ្នកមីងពីរនាក់អ្នកមីងចា2នាក់មកដល់នឹងជនដៃដល់គាត់មានចំនួនអីបានមកចាក់ស្លាប់កូនអ្នកមីងនឹងអ្នកមីងមានចំនួនអីទេកូនខ្ញុំដើរពេលកាបូបនេះវាជួបបាត់កាបូបទួយវាដើរនៅអាគារផ្លូវឡើងគារហ្នឹងខ្ញុំកំពុងទិញធូបមូនេះខ្ញុំមកទិញធូបមូនេះហើយដល់រួចទៅអាប៉ែហ្នឹងឃើញដួលម៉ូតូខ្ញុំថាចុះប្តីប្រពន្ធឯងដួលម៉ូតូវៃគ្នាដល់ខ្ញុំមើលទៅកូនខ្ញុំថាជួយលើកម៉ូតូសោះគាត់វៃខ្ញុំទៅជ័យគ្នាទៅជ័យគ្នាមកវាលាត់លេងនេះលាត់នេះមានទៅខ្លាំងតែលាត់នៅក្តោងខ្ញុំនៅពីកន្លែងហើយដល់រួចទៅខ្ញុំថាអូននៅចប់ត្រឹមហ្នឹងទៅតែអត់អីហើយដល់រួចទៅគេទៅបាត់ខ្ញុំថាកូនឯងទៅផ្ទះទៅកូនឯងមិនឈ្នះគេទេអត់ទេម៉ែខ្ញុំមានខុសអីខ្ញុំជួយលើកម៉ូតូវាសោះវាវៃខ្ញុំតែចឹងខ្ញុំបាត់កាបូបសុំរៀលមកខ្ញុំឲ្យរៀលទៅទិញទឹកគ្រូចៃបរិយនេះខ្ញុំទិញធូបមូខ្ញុំដើរដល់ហ្នឹងវាបកម៉ូតូមកវិញអាពីរនាក់ហ្នឹងអាម្នាក់ហ្នឹងវាទៅហៅអាម្នាក់នៅលើក្រោយនេះក៏វិញថាអាមួយហ្នឹងដាក់កបិតមកហ្មងអត់ឃើញកបិតមិនដឹងវាដាក់ស្អីខ្ញុំអត់ឃើញតែវាមិនដល់វាសួរខ្ញុំថាអាមួយមិញទៅណាខ្ញុំថាវាទៅផឹកទៅទិញទឹកគ្រូចៃបរិយផឹកបាត់ហើយខ្ញុំធំខ្ញុំមិនដឹងណាបងលយមានបញ្ហាចំនួនអីបានដល់ថ្នាក់ឈានស្លាប់ចាក់ស្លាប់កូនលពូនៅលពូតាមខ្ញុំមើលពីចងាយមកខ្ញុំអត់បានមើលចិត្តម៉ាទេខ្ញុំមើលពីចងាយហើយនោះដល់ឃើញវាតាយតបហ្នឹងឆ្លុះគ្នាតិចតួចហ្នឹងហើយអាប៉ែហ្នឹងដួលម៉ូតូទេមុនដំបូងដួលម៉ូតូអានេះមកជួយលើកនេះអាប៉ែហ្នឹងមើលមុខគ្នាទៅឆ្លុះគ្នាឃើញតាយតបនេះដល់ខ្ញុំមកខាត់ទៅខាត់ហ្នឹងខ្ញុំនាំគ្នា3 4នាក់នេះមកខាត់កូនខ្ញុំនេះខាត់ទៅគាត់ទៅបាត់ហើយស្មានថាគាត់អត់មកវិញដល់លេគាត់នាំគ្នា3នាក់មកចាក់កូនខ្ញុំយកអីមកចាក់ដែរលពូមានអីមានតែកបិតហ្នឹងបើប្រហោងបើនេះហោងយកកូនកបិតយកមកចាក់មកលពូដឹងកូនកបិតហើយក៏កបិតអីខ្ញុំដឹងដែរខ្ញុំបានមកផ្ទាល់គឺខ្ញុំបើតែជនល្មើសហ្នឹងដឹងតែគ្នា3នាក់ហើយនេះ3នាក់មកដល់មានឆ្លោះទាស់តែងអីជាមួយកូនលពូទៀតទេឬក៏មកដល់ឃើញកូនលពូនៅកន្លែងក្បែរលបងស្ទឹងជ័យហ្នឹងចាក់យកមកមុនដំបូងវាបត់មកទៅហើយបត់មកវិញមកសួរខ្ញុំថាចាមួយហ្នឹងតាណាបាត់ហើយខ្ញុំថាអាហ្នឹងវាដើរទៅបាត់ហើយបើអីទៅវាទៅអីទៀតតិចតួចហើយបើជប់នេះទៅកុំឲ្យលុះគ្នាថ្ងៃក្រោយទៀតចុះទាញនេះពេកអត់ទេក៏អត់ដាប់ក៏លេងមកហ្មងមកប៊ូមកហូមកហើយខ្ញុំហត់មកមិនទាន់មកអត់ទាន់ចាំមកដល់ឃើញកូនខ្ញុំដើរមកផ្អៀងហូរឈាមពេញខ្លួនអស់នោះហូរឈាមមកដួលនៅហ្នឹងហើយវាចាក់ពីលើមកនោះតាកៅអីនោះគ្នាសុំលុយម៉ែហ្នឹងមករៀលយកមកទិញអាភេសជ្ជៈនេះមុខមាត់នេះអង្គុយផឹកគ្នាមិនដឹងខ្លួនអីក៏មកដល់ចាក់គ្នាមកចាក់យកមកលពូហើយចាក់យកនោះគាត់មានកបិតដែរលពូមើលទៅមិញនេះដឹងជា2ហើយ3ខ្ញុំដឹងដែរបើឃើញតែ2ខ្ញុំមើលច្បាស់ឃើញតែ2ប៉ុន្តែចំកន្លែងណាដែរលពូរៀននេះមួយរៀនប្រហោងគាត់រៀនហើយអីនេះឲ្យដួលស្លាប់ភ្លាមហ្មងកូនលពូមិនអត់ទាន់ស្លាប់ទេវាដើរមកនេះវាដើរមកដួលនេះប្រិមិត្តបានឃើញឥឡូវកម្លាំងសមត្ថកិច្ចលោកកំពុងតែធ្វើការសួរនាំប្រិមិត្តបាទទៅខាងឪពុករបស់ជនរងគ្រោះបាទតាមប្រភពព័ត៌មានពីម្ដាយក៏ដូចជាឪពុករបស់សពជនរងគ្រោះបានផ្ដល់ព័ត៌មានមកកាន់អង្គភាពព័ត៌មានវិទ្យុឲ្យដឹងថានៅមុនពេលកើតហេតុហ្នឹងម្ដាយរបស់ជនរងគ្រោះហ្នឹងគាត់បានចេញពីផ្ទះមកទិញធូបមូសនៅក្បែរនឹងទីតាំងកន្លែងកើតហេតុនេះផ្ទាល់តែម្ដងខណៈពេលដែលគាត់កំពុងតែឈរទិញធូបមូសហ្នឹងគាត់ក៏ឃើញកូនប្រុសរបស់គាត់ដែលជាជនរងគ្រោះត្រូវបានឃាតករចាក់សម្លាប់ហ្នឹងបាទគឺមានការឆ្លោះប្រកែកជាមួយនឹងជនសង្ស័យម្នាក់ឆ្លោះប្រកែកដោយមានការបតាយបតប់មួយគ្នាមកសន្ទុះទៅបាទជនសង្ស័យហ្នឹងក៏ធ្វើសកម្មភាពឡើងជិះម៉ូតូចេញពីទីតាំងកន្លែងកើតហេតុបាត់ទៅហើយក៏ទៅដឹកគ្នាមកបន្ថែមទៀតហើយមកដល់ទីតាំងកន្លែងកើតហេតុភ្លាមហ្នឹងជនដៃដល់ហ្នឹងក៏បានធ្វើការសាកសួរទៅម្ដាយជនរងគ្រោះថាតើអាក្មេងមួយដែលឆ្លោះជាមួយគាត់មិញហ្នឹងទៅណាបាត់ហើយអញ្ចឹងម្ដាយជនរងគ្រោះគាត់ប្រាប់ថាបងអើយរឿងតិចតួចឲ្យវាចាប់ត្រឹមហ្នឹងទៅបាទជនដៃដល់គាត់ក៏ជិះម៉ូតូត្រឡប់ក្រោយមកឲ្យប្រទះជួបជាមួយនឹងជនរងគ្រោះដែលកំពុងតែអង្គុយនៅលេងលើបង់នេះប្រិមិត្តបាទក៏យកនៅកបិតយើងអត់ដឹងថាគាត់យកកបិតឬក៏អ្វីដែលជាវត្ថុរឹងទេយកមកចាក់ប្រហារទៅលើជនរងគ្រោះបណ្ដាលឲ្យដេកដួលស្លាប់នៅចំណុចទីតាំងកន្លែងកើតហេតុនេះផ្ទាល់តែម្ដងនេះជាព័ត៌មានបឋមដែលយើងទទួលបានពីទីតាំងកន្លែងកើតហេតុហើយនៅកន្លែងកើតហេតុនេះសមត្ថកិច្ចមិនពិបាកក្នុងការស្រាវជ្រាវស្វែងរកនៅជនដៃដល់ទេដោយសារតែនៅទីតាំងកន្លែងកើតហេតុនេះយើងឃើញមានកាមេរ៉ាសុវត្ថិភាពក៏ដូចជាមាននៅកាមេរ៉ាបាទផ្សេងដែលទីតាំងវត្តក៏ដូចជាតាមផ្លូវនេះគឺដាក់ទាំងអស់ប្រិមិត្តបាទអាហារបំពន់ស៊ីបាប៉ារីជាប្រភេទអាហារបំពន់ដែលផលិតនៅប្រទេសបារាំងមានប្រសិទ្ធភាពខ្ពស់ក្នុងការដោះស្រាយបញ្ហាសុខភាពទាំងអ្នកមានសុខភាពទ្រុឌទ្រោមនិងអ្នកមានសុខភាពរឹងមាំក៏អាចពិសាបានព្រោះអាហារបំពន់ស៊ីបាប៉ារីមានសមត្ថភាពខ្ពស់ក្នុងការការពារការកើតជំងឺមហារីកកាត់បន្ថយដុំគីរដូវមកមិនទៀងបញ្ហារោគស្ត្រីការពារការកើតជំងឺទឹកនោមផ្អែមដោះស្រាយបញ្ហាក្រពះពោះវៀនអស់កម្លាំងលហិតលហៃវិលមុខកោសខ្យល់ញឹកញាប់គិតច្រើនគេងមិនលក់ឈឺសន្លាក់លើឈាម
លើជាតិខ្លាញ់អាស៊ីតឬដូងបាតនោមញឹកមេរោគក្នុងថ្លើមនិងអាចជួយសម្រួលបញ្ហាផ្សេងៗជាច្រើនទៀតទំនាក់ទំនងទិញតាមរយៈ Facebook Page ឬលេខទូរស័ព្ទខាងក្រោមបាទសូមលំអរកាយគោរពនិងជម្រាបសួរប្រិមិត្តដែលនិយមតាមដាននិងទស្សនារាល់ព័ត៌មាននៃអង្គភាពព័ត៌មានវិទ្យុនៅវេលាម៉ោង 11:40 នាទីយប់ថ្ងៃទី30 ខែមិថុនាឆ្នាំ 2025 នេះមានករណីឃាតកម្មដ៏សាហាវមួយទៀតហើយជាប់នឹងរបងវត្តស្ទឹងមានជ័យផ្ទាល់តែម្ដងដោយយុវជនម្នាក់ត្រូវបានឃាតករមួយក្រុមបានធ្វើការចាក់ស្លាប់បណ្ដាលឲ្យដេកស្លាប់នៅក្បែរថ្លុកឈាមអ្នកមីងអាចជំរាបបន្តិចបានទេតើជនដៃដល់ដែលជាឃាតករដែលបានចាក់ស្លាប់កូនអ្នកមីងនឹងមានគ្នាប្រមាណនេះដែរអ្នកមីងពីរនាក់អ្នកមីងចា2នាក់មកដល់នឹងជនដៃដល់គាត់មានចំនួនអីបានមកចាក់ស្លាប់កូនអ្នកមីងនឹងអ្នកមីងមានចំនួនអីទេកូនខ្ញុំដើរពេលកាបូបនេះវាជួបបាត់កាបូបទួយវាដើរនៅអាគារផ្លូវឡើងគៀនហ្នឹងខ្ញុំកំពុងទិញធូបមូនេះខ្ញុំមកទិញធូបមូនេះហើយដល់រួចហើយអាប៉ែហ្នឹងឃើញដួលម៉ូតូខ្ញុំថាចាប់ប្តីប្រពន្ធអីដួលម៉ូតូវៃគ្នាដល់ខ្ញុំមើលទៅកូនខ្ញុំថាជួយលើកម៉ូតូសោះគាត់វៃខ្ញុំទៅជ័យគ្នាទៅជ័យគ្នាមកវាលាត់លេងនេះលាត់នេះមានទៅខ្លាំងតែលាត់នៅក្តោងខ្ញុំនៅពីកន្លែងហើយដល់រួចហើយខ្ញុំថាអូននៅចាប់ទៅនឹងទៅតែអត់អីហើយដល់រួចហើយគេទៅបាត់ខ្ញុំថាកូនហើយទៅផ្ទះទៅកូនឯងមិនឈ្នះគេទេអត់ទេម៉ែខ្ញុំមានខុសអីខ្ញុំជួយលើកម៉ូតូវាសោះវាវៃខ្ញុំតែចឹងហើយដល់ណាម៉ែខ្ញុំបាត់កាបូបសុំរៀលមកខ្ញុំឲ្យរៀលទៅទិញទឹកគូចឲ្យបរិយនេះខ្ញុំទិញធូបមូខ្ញុំដើរដល់នឹងវាបកម៉ូតូមកវិញអាពីរនាក់ហ្នឹងអាម្នាក់ហ្នឹងវាទៅហៅអាម្នាក់នៅលើក្រោយនេះមកវិញថាអាមួយហ្នឹងដាក់កបិតមកហ្មងអត់ឃើញបាត់តែមិនដឹងវាដាក់ស្អីខ្ញុំអត់ឃើញតែឃើញតែវាមិនដល់វាសួរខ្ញុំថាអាមួយមិញទៅណាខ្ញុំថាវាទៅផឹកទៅទិញទឹកក្រូចឲ្យបរិយផឹកបាត់ហើយខ្ញុំទ្រាំខ្ញុំមិនដឹងណាដល់ពេលចឹងទៅមកដល់ក៏សួរមកស្ទូទៅក៏ចាក់ស្លាប់កូនអ្នកមីងតែម្ដងសួរឲ្យវាជីមកខ្ញុំមកតាមជំរាបគេធ្វើការទីសិនទៅជំរាបសួរលោកពូត្រូវជាឪពុករបស់សពជនរងគ្រោះបកើតតែម្ដងលោកពូបាទលោកពូអាចជំរាបបន្តិចបានទេតើឃាតករជនដៃដល់ដែលមកចាក់ស្លាប់កូនលោកពូនឹងមានគ្នាប្រមាណនេះដែរលោកពូមាន3នាក់ជិះម៉ូតូម៉ាអីដែរបានមកចាក់ស្លាប់នឹងលោកពូ PSX ពណ៌សបងឡយមានបញ្ហាចំនួនអីបានដល់ថ្នាក់ឈានស្លាប់ចាក់ស្លាប់កូនលោកពូនឹងលោកពូតាមខ្ញុំមើលពីចង្អាយមកខ្ញុំអត់បានមើលចិត្តម៉ាទេខ្ញុំមើលពីចង្អាយហើយនោះផ្ទះចលូតទុំហើយជា50ម៉ែត្រហើយដល់ឃើញវាតាយតប់ហ្នឹងឃើញវាឆ្លុះគ្នាតិចតួចហ្នឹងហើយអាប៉ែហ្នឹងដួលម៉ូតូទេមុនដំបូងដួលម៉ូតូអានេះមកជួយលើកអាមួយនេះជួយលើកបាទជួយលើកដល់នេះអាប៉ែហ្នឹងមើលមុខឆ្លុះគ្នាទៅឆ្លុះគ្នាឃើញតាយតប់នេះដល់ខ្ញុំមកខាត់ទៅខាត់ហ្នឹងខ្ញុំនាំគ្នា3 4នាក់នេះមកខាត់កូនខ្ញុំនេះខាត់တော့គាត់ទៅបាត់ហើយស្មានថាគាត់អត់មកវិញដល់លេគាត់នាំគ្នា3នាក់មកចាក់កូនខ្ញុំមកបាទយកអីមកចាក់ដែរលោកពូមានអីមានតែកបិតហ្នឹងបើប្រហោងបើនេះចំហោងយកកូនកបិតយកមកចាក់មកលោកពូដឹងកូនកបិតហើយក៏កបិតអីខ្ញុំអត់ដឹងដែរខ្ញុំអត់បានមកផ្ទាល់គឺខ្ញុំព្រោះខ្ញុំជនល្មើសហ្នឹងដឹងតែគ្នា3នាក់ហើយគ្នា3នាក់មកដល់មានឆ្លោះទាស់តែងអីជាមួយកូនលោកពូទៀតទៅឬក៏មកដល់ឃើញកូនលោកពូនៅកន្លែងក្បែរលបងស្ទឹងជ័យហ្នឹងចាក់យកមកមុនដំបូងវាបត់មកទៅហើយបត់មកវិញមកសួរខ្ញុំថាចាមួយហ្នឹងតាណាបាត់ហើយខ្ញុំថាអាហ្នឹងវាដើរទៅបាត់ហើយបើអីទៅវាទៅអីទៀតតិចតួចហើយបើឈប់នេះទៅកុំឲ្យឆ្លុះគ្នាថ្ងៃក្រោយទៀតទោះទាញនេះពេកแล้วគាត់ថាអត់ទេគាត់ស្ដាប់គាត់លេងមកប៊ូមកហូមកហើយខ្ញុំហត់មកមិនទាន់ចាំមកដល់ឃើញកូនខ្ញុំដើរមកផ្អៀងហូឈាមពេញខ្លួនអស់នោះហូឈាមមកដួលហ្នឹងហើយវាចាក់ពីលើមកនោះតាកៅអីនោះគ្នាសុំលុយម៉ែហ្នឹងមករៀលយកមកទិញអាភេសជ្ជៈនេះមុខវត្តនេះអង្គុយផឹកគ្នាមិនដឹងខ្លួនអីក៏មកដល់ចាក់គ្នាមកចាក់យកមកលោកពូហើយចាក់យកនោះគាត់មានកបិតដែរលោកពូមើលទៅមិញនេះដឹងជា2ហើយ3ខ្ញុំដឹងដែរបើឃើញតែ2មើលច្បាស់ឃើញតែ2គាត់2ចំកន្លែងណាដែរលោកពូរៀននេះមួយរៀនប្រហោងគាត់រៀនហើយអីនេះអូឲ្យដួលស្លាប់ភ្លាមមកកូនលោកពូមិនអត់ទាន់ស្លាប់ទេវាដើរមកនេះវាដើរមកដួលនេះបាទប្រិមិត្តបានឃើញឥឡូវកម្លាំងសមត្ថកិច្ចលោកកំពុងតែធ្វើការសួរនាំប្រិមិត្តបាទតែខាងឪពុករបស់ជនរងគ្រោះបងស្រីអាចជំរាបបានទេជនរងគ្រោះដែលត្រូវបានឃាតករចាក់សម្លាប់ហ្នឹងមានឈ្មោះអីដែរបងឈ្មោះហាន់ស៊ីវ៉នគាត់អាយុប៉ុន្មានហើយឆ្នាំហ្នឹង24ធ្វើអីដែររាល់ថ្ងៃហ្នឹងគាត់ដំបូងគាត់សំសុកតែលើគាត់ឈប់ធ្វើការមានដឹងថាមានចំនួនអីទេបានរហូតឈានដល់ហឹង្សាជនដៃដល់កាន់កបិតយកមកចាក់បណ្ដាលឲ្យស្លាប់នៅក្បែរវត្តស្ទឹងមានជ័យហ្នឹងខ្ញុំអត់ដឹងកាត់អីតែដំបូងឃើញខ្ញុំដើរមកទិញណាមួយម៉ាក់ខ្ញុំទៅឃើញគាត់ឆ្លុះគ្នានៅកន្លែងនោះគាត់អត់ដំបូងអត់ញ៉ាំចាប់អារម្មណ៍ថាបងខ្ញុំទេតែទៅក៏លឺសលេងថាដូចបងខ្ញុំទៅដើរមកមើលទៅគាត់ឃើញគាត់ឆ្លុះគ្នាមួយណាគេហើយគាត់សម្រួលគ្នាហើយទៅពូនឹងគាត់ជិះទៅនោះបាត់នេះហ្នឹងបងខ្ញុំក៏អត់ម៉ាក់ខ្ញុំហៅចូលផ្ទះគាត់អត់ទាន់ចូលទៅគាត់ថាគាត់បាត់កាបូបលុយហើយគាត់ជួយពូនឹងដួលម៉ូតូបានគាត់ជួយទៅលេងឆ្លោះគ្នាហើយម៉ាក់ខ្ញុំគាត់ឲ្យលុយបងខ្ញុំមករៀដើរទៅទិញអីផឹកចឹងទៅ
គាត់មកអង្គុយកន្លែងនោះហើយខ្ញុំដើរចូលកន្លែងហ្នឹងហើយឃើញពូហ្នឹងជិះម៉ូតូមកវិញមានគ្នាម្នាក់ទៀតហើយមកសួរហៅបងខ្ញុំហើយលេងគាត់ម៉ាក់ខ្ញុំថាអត់ដឹងនៅណាទេហើយក៏គាត់ជិះមកកន្លែងហ្នឹងហើយគាត់ចាក់បងខ្ញុំមកអត់ទាន់ដល់ត្រឹមនេះឃើញបងខ្ញុំដួលបាត់ហើយ អញ្ចឹងជនរងគ្រោះដែលត្រូវបានឃាតករចាក់ស្លាប់ហ្នឹងគឺជាបងប្អូនឯងបង្កើតហ្មង ចា ដល់ពេលឃាតករចាក់ស្លាប់រួចហ្នឹងអូនទៅណាដែរបង ឃាតករជិះម៉ូតូទៅបាត់ទៅ គ្នាមិនមែនដែរបងឃាតករ វាជា2នាក់ហ្នឹងឯងដែលអ្នកមកសួរហ្នឹង បើតាមប្រភពព័ត៌មានពីម្ដាយក៏ដូចជាឪពុករបស់សពជនរងគ្រោះបានផ្ដល់ព័ត៌មានមកកាន់អង្គភាពព័ត៌មានវិទ្យុឲ្យដឹងថានៅមុនពេលកើតហេតុហ្នឹងម្ដាយរបស់ជនរងគ្រោះហ្នឹងគាត់បានចេញពីផ្ទះមកទិញធូបមូសនៅក្បែរនឹងទីតាំងកន្លែងកើតហេតុនេះផ្ទាល់តែម្ដងខណៈពេលដែលគាត់កំពុងតែឈរទិញធូបមូសហ្នឹងគាត់ក៏ឃើញកូនប្រុសរបស់គាត់ដែលជាជនរងគ្រោះត្រូវបានឃាតករចាក់សម្លាប់ហ្នឹងបាទគឺមានការឆ្លោះប្រកែកជាមួយនឹងជនសង្ស័យម្នាក់បាទឆ្លោះប្រកែកដោយមានការបតាយបតប់មួយគ្នាមកសន្ទុះទៅបាទជនសង្ស័យហ្នឹងក៏ធ្វើសកម្មភាពឡើងជិះម៉ូតូចេញពីទីតាំងកន្លែងកើតហេតុបាត់ទៅហើយក៏ទៅដឹកគ្នាមកបន្ថែមទៀតហើយមកដល់ទីតាំងកន្លែងកើតហេតុភ្លាមហ្នឹងជនដៃដល់ហ្នឹងក៏បានធ្វើការសាកសួរទៅម្ដាយជនរងគ្រោះថាតើអាក្មេងមួយដែលឆ្លោះជាមួយគាត់មិញហ្នឹងទៅណាបាត់ហើយចឹងម្ដាយជនរងគ្រោះគាត់ប្រាប់ថាបងអើយរឿងតិចតួចឲ្យវាចាប់ត្រឹមហ្នឹងទៅបាទជនដៃដល់គាត់ក៏ជិះម៉ូតូត្រឡប់ក្រោយមកហើយប្រទះជួបជាមួយនឹងជនរងគ្រោះដែលកំពុងតែអង្គុយនៅលេងលើបង់នេះប្រិមិត្តបាទក៏យកនៅកបិតយើងអត់ដឹងថាគាត់យកកបិតឬក៏អ្វីដែលជាវត្ថុរឹងទេយកមកចាក់ប្រហារទៅលើជនរងគ្រោះបណ្ដាលឲ្យដេកដួលស្លាប់នៅចំណុចទីតាំងកន្លែងកើតហេតុនេះផ្ទាល់តែម្ដងនេះជាព័ត៌មានបឋមដែលយើងទទួលបានពីទីតាំងកន្លែងកើតហេតុហើយនៅកន្លែងកើតហេតុនេះសមត្ថកិច្ចមិនពិបាកក្នុងការស្រាវជ្រាវស្វែងរកនៅជនដៃដល់ទេដោយសារតែនៅទីតាំងកន្លែងកើតហេតុនេះយើងឃើញមានកាមេរ៉ាសុវត្ថិភាពក៏ដូចជាមាននៅកាមេរ៉ាបាទផ្សេងដែលទីតាំងវត្តក៏ដូចជាតាមផ្លូវនេះគឺដាក់ទាំងអស់ប្រិមិត្តបាទអញ្ចឹងយើងសង្ឃឹមថាសមត្ថកិច្ចនៃអធិការនគរបាលខណ្ឌមានជ័យលោកនឹងធ្វើការស្រាវជ្រាវដើម្បីតាមប្រមាញ់ចាប់នៅជនដៃដល់ដើម្បីយកមកធ្វើការផ្ដន្ទាទោសតាមនីតិវិធីច្បាប់ផងដែរបាទអរគុណប្រិមិត្តសម្រាប់ការទស្សនានិងការតាមដានខ្ញុំបាទសវណ្ណធីរួមជាមួយនឹងក្រុមការងារសូមអរកាយនិងសូមគោរពលាមានចំណុចណាលើសខ្វះខាតដោយប្រការណាមួយមិនសមរម្យសូមបងប្អូនមេត្តាខន្តីអភ័យទោសឲ្យខ្ញុំទាំងអស់គ្នាផងហើយជុំវិញករណីនេះយើងទុកឲ្យកម្លាំងសមត្ថកិច្ចជំនាញលោកធ្វើការតាមជំនាញនិងនីតិវិធីរបស់លោកបន្តចោះបាទប្រិមិត្តបានឃើញហើយកម្លាំងសមត្ថកិច្ចលោកនៅតែបន្តធ្វើការស្រាវជ្រាវនៅទីតាំងកន្លែងកើតហេតុយ៉ាងយកចិត្តទុកដាក់ទេ